ាននេះខ្ញុំសូមគោរពនឹងជម្រាបសួរចំពោះពុកម៉ែបងប្អូនចា៎នៅក្នុងឱកាសបុណ្យជុំបាននេះពេលខាងមុខនេះខ្ញុំសូមគោរពជូនពរដល់ពុកម៉ែបងប្អូនចា៎សូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមឲ្យមានសុខភាពល្អសូមអរគុណបងមិនបានដើបដាំងទេមានតែនឹកពុកនឹកម៉ែនឹកពីអចំ